អ្នកទៅអ៊ុយក្រែនកើនឡើងជាង 20,000 នាក់ហើយដែលស្ម័គ្រចិត្តចូលបម្រើកងទ័ពប្រយុទ្ធនៅលើសមរភូមិ យោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរុយទ័រនៅថ្ងៃទី3មិថុនានេះបានដឹងថានៅពេលនេះក្រសួងការពារជាតិអ៊ុយក្រែនទទួលបានអ្នកចុះឈ្មោះចូលបម្រើកងទ័ពដែលរើសចេញពីអ្នកទោសនៅក្នុងប្រទេសនេះគឺមានការកើនឡើងគួរឲ្យកត់សម្គាល់ចំនួននៃការកើនឡើងអ្នកទោសស្ម័គ្រចិត្តចូលបម្រើកងទ័ពនោះគឺអាចមានដល់ទៅជាង 20,000 ហើយចាប់តាំងពីប្រទេសអ៊ុយក្រែនរដ្ឋាភិបាលរបស់ប្រទេសនេះដាក់បញ្ញត្តិឲ្យអ្នកទោសដែរនៅសល់ទោសប្រមាណជា 3 ឆ្នាំឬ 4 ឆ្នាំអាចចូលបម្រើកងទ័ពហើយលើកលែងទោសទាំងអស់សេចក្តីរាយការណ៍របស់ប្រភពរដូវនេះបានដឹងថាអ្នកទោសទាំងនោះដែលពួកគេស្ម័គ្រចិត្តបម្រើកងទ័ពនោះគឺពួកគេចូលបម្រើកងទ័ពរហូតដល់បិទបញ្ចប់សង្គ្រាមហើយវណ្ណៈរបស់ពួកគេដែលជាអ្នកទោសនោះក៏ត្រូវបិទបញ្ចប់ផងដែរយ៉ាង
មានទោសឧក្រិដ្ឋធ្ងន់ធ្ងរមានទោសចាប់រំលោភផ្លូវភេទគឺមិនអនុញ្ញាតឲ្យចូលបម្រើកងទ័ពនោះទីយោងតាមក្រសួងយុទ្ធសាស្ត្រនៃប្រទេសអ៊ុយក្រែនបាននឹងថាអ្នកទោសចំនួន4564នាក់ទៀតបានចុះឈ្មោះស្ម័គ្រចិត្តចូលបម្រើកងទ័ពក្នុងរយៈពេលប្រមាណថ្ងៃមកនេះដែលគេរំពឹងថាចំនួននេះនឹងធ្វើឲ្យមានការកើនឡើងជាង 20,000 នាក់ក្រសួងការពារជាតិអ៊ុយក្រែនរដ្ឋាភិបាលរបស់ប្រធានាធិបតីអ៊ុយក្រែនបានកំណត់ថាតើត្រូវបិទបញ្ចប់នៃការជ្រើសរើសអ្នកទោសចំនួនប្រមាណ10,000នាក់នោះទីអ្នកទោសមួយចំនួនដែលបានផ្ដោតបទសភាជាមួយនឹងបណ្ដាញផ្សាយព័ត៌មានក្នុងស្រុកនៃប្រទេសអ៊ុយក្រែននោះពួកគេរីករាយសម្រាប់កាន់អាវុធប្រយុទ្ធនៅលើសមរភូមិដោយសារតែពួកគេយល់ឃើញថាប្រទេសជាតិនៅពេលនេះធ្លាក់ក្នុងសង្គ្រាមឈ្លានពានរបស់ប្រទេសរុស្ស៊ីហើយនេះដូច្នេះពួកគេមិនអាចនៅក្នុងគុករងចាំសេចក្តីស្លាប់នៃការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីនោះទីអ្នកទោសជាច្រើនបានបញ្ជាក់ថាគេពេញចិត្តក្នុងការចូលបម្រើកងទ័ពព្រោះពួកគេត្រូវការការពារមាតុភូមិរបស់ខ្លួនមកដល់ពេលនេះអ៊ុយក្រែនមិនទាន់ប្រកាសថាតើអ្នកទោសជាស្ត្រីភេទត្រូវចូលបម្រើកងទ័ពឬយ៉ាងណានោះទីប៉ុន្តែអ្វីដែលអ៊ុយក្រែនធ្វើកំណើនកងទ័ពរត់ដល់រើសអ្នកទោសចេញពីពន្ធនាគារនោះគឺក្រោយពេលរុស្ស៊ីបានអនុវត្តរុចនេះរុចទៅហើយរុស្ស៊ីបានធ្វើកំណើនកងទ័ពដល់រើសអ្នកទោសនៅទូទាំងប្រទេសឲ្យចូលបម្រើកងទ័ពមិនថាឡើយអ្នកទោសបាត់អ៊ុក្រិតស្រាស្រាលនោះទីអ្នកទោសបាត់អ៊ុក្រិតធ្ងន់ធ្ងរក៏ត្រូវចាប់បង្ខំឲ្យកាន់អាវុធផងដែរសម្បីតែអ្នកទោសជាស្ត្រីភេទក៏រុស្ស៊ីរើសបង្កើនឲ្យមកសមរភូមិជួមុខផងដែរប៉ុន្តែភាគច្រើនអ្នកទោសដែលរុស្ស៊ីរើសចូលធ្វើបម្រើកងទ័ពនោះមិនត្រូវរាប់ចូលនៅក្នុងក្របខ័ណ្ឌនៃក្រសួងការពារជាតិនោះទីពួកគេត្រូវដាក់បញ្ចូលទៅក្នុងក្របខ័ណ្ឌនៃក្រមទាហានស៊ីឈ្នួលវណ្ណឹកគ្រប់ទទួលបានប្រាក់បំណាច់ប្រចាំខែនិងប្រាក់ឧបត្ថម្ភប៉ុន្តែមិនស្ថិតនៅក្នុងក្របខ័ណ្ឌនៃក្រសួងការពារជាតិរុស្ស៊ីនោះទីអ៊ុយក្រែនធ្វើកំណើនកងទ័ពទីលើកដំបូងរបស់ខ្លួនដោយប្រកាសថារឹបបានទ័ព 150,000 នាក់ហើយជាយុវជនស្ម័គ្រចិត្តដែលពួកគេសម្រាប់កាន់អាវុធដើម្បីការពារមាតុភូមិរបស់ពួកគេអ៊ុយក្រែនក៏បានប្រកាសបិទមិនអោយយុវជនចាក់ចេញពីប្រទេសនោះទីហើយក៏បានអំពាវនាវឲ្យយុវជននៅក្រៅប្រទេសស្ម័គ្រចិត្តមកបម្រើកងទ័ពព្រោះពេលនេះអ៊ុយក្រែនត្រូវការយុវជនទាំងនោះកាន់អាវុធប្រយុទ្ធនៅលើសមរភូមិជាមួយគ្នានេះអ៊ុយក្រែនប្រកាសថាទ័ពថ្មីរបស់ខ្លួនដែលរើបបាន 150,000 នាក់នេះគឺពួកគេត្រូវស្ថិតនៅក្រោមការវឹកវើរបស់កងទ័ពពួកបច្ចឹមប្រទេសដែលក្នុងនោះមានប្រទេសជាច្រើនសម្រាប់បញ្ជូនគ្រូវឹកវើជំនាញផ្នែកកងទ័ពមកជួយវឹកវើយុទ្ធជនថ្មីរបស់អ៊ុយក្រែនមានដូចជាប្រទេសបារាំងក៏ប្រកាសថានឹងបញ្ជូនគ្រូបង្វឹកកងទ័ពមកវឹកវើកងទ័ពថ្មីរបស់អ៊ុយក្រែនផងដែរប្រទេសលីទុយានីអេស្តូនីឡាតវីក៏សម្រាប់ដូចនេះផងដែរប៉ុន្តែអាឡឺម៉ង់នោះវិញថ្មីៗនេះប្រកាសថាខ្លួនគេនឹងធ្វើកំណើនកងទ័ពដែលរើសចេញពីជនភៀសខ្លួនជនជាតិអ៊ុយក្រែនជាពិសេសគឺយុវជនអ៊ុយក្រែនដែលភៀសខ្លួនមកលើទឹកដីនៃប្រទេសអាឡឺម៉ង់បើពួកគេស្ម័គ្រចិត្តគឺត្រូវចូលបម្រើកងទ័ពអាឡឺម៉ង់បង្កើតអង្គភាពថ្មីសម្រាប់កងទ័ពអ៊ុយក្រែនដោយរើសចេញពីជនភៀសខ្លួនអ៊ុយក្រែននោះហើយវឹកវើនៅលើទឹកដីអាឡឺម៉ង់ផ្ទាល់តែម្ដងប្រជាជនអ៊ុយក្រែនបើតាមដំណឹងមកថាបានភៀសខ្លួនចាកចេញពីប្រទេសប្រមាណជាជាង10លាននាក់នៅពេលដែលប្រទេសនេះមានប្រជាជនប្រមាណជាជាង33លាននាក់យ៉ាងណារុស្ស៊ីធ្វើកំណើនកងទ័ពជាញឹកញាប់ជាងអ៊ុយក្រែនទៅទៀត
រុស្ស៊ីធ្វើកំណើនកងទ័ពមិនតិចជាង3ដងនោះទីម្ដងម្ដងរុស្ស៊ីធ្វើកំណើនកងទ័ពរឹសពី20ម៉ឺននាក់ទៅ25ម៉ឺននាក់រហូតដល់30ម៉ឺននាក់ទៀតផងរុស្ស៊ីប្រកាសថាការរឹសកងទ័ពបំរុងនិងកងទ័ពទាំងអស់នេះសិតតែហាត់វឹកវើនស្ទាត់ជំនាញហើយបញ្ជូនទៅសមរភូមិយ៉ាងណាមហាអំណាចរុស្ស៊ីនេះអះអាងថាទ័ពរបស់ខ្លួនមាននៅក្នុងសមរភូមិរហូតដល់ទៅជាង75ម៉ឺននាក់នោះនេះជាការបញ្ជាក់របស់លោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីដែលបានថ្លែងដូចនេះនៅឯវេទិកាមួយទៅកាន់ប្រជាជនរុស្ស៊ីនៅទីក្រុងមូស្គូកាលពីចុងឆ្នាំ2023មកដល់ពេលនេះរុស្ស៊ីនៅតែធ្វើកំណើនកងទ័ពនៅឡើងនោះទីរុស្ស៊ីត្រូវធ្វើកំណើនកងទ័ពរឹសឲ្យបាន30ម៉ឺននាក់រហូតដល់ចុងខែមិថុនាឆ្នាំ2024នេះយ៉ាងណាប្រទេសទាំងពីរនេះសុទ្ធតែបាត់បង់កងទ័ពយ៉ាងសម្បើមរៀងៗខ្លួនអ៊ុយក្រែនមិនបានប្រកាសថាខ្លួនគេបាត់បង់កងទ័ពចំនួនប្រមាណ10000នាក់នោះទីប៉ុន្តែប្រភពចារកម្មរបស់ពួកប្រចាំប្រទេសអាអង្ថាអ៊ុយក្រែនបាត់បង់កងទ័ពមិនច្រើនដូចកងទ័ពរុស្ស៊ីនោះទីអ៊ុយក្រែនអាចបាត់បង់កងទ័ពប្រមាណជា200000នាក់ហើយកងទ័ពដែលស្លាប់បាត់បង់ជីវិតផ្ទាល់នៅលើសមរភូមិប្រមាណជា710000នាក់ចំណែករុស្ស៊ីនោះវិញពួកចារកម្មបរទេសចារកម្មអង់គ្លេសអាអង្ថារុស្ស៊ីបាត់បង់កងទ័ពហក់ឡើងជាង500000នាក់ហើយហើយក្នុងនោះរុស្ស៊ីទ័ពដែលស្លាប់នៅលើសមរភូមិក៏កើនឡើងជិត200000នាក់ផងដែរបណ្ដាញផ្សាយព័ត៌មាន BBC បានចុះស្រាវជ្រាវផ្ទាល់ថាតើក្នុងសាកសពកងទ័ពរុស្ស៊ីមានចំនួនប្រមាណ100000នាក់នោះបណ្ដាញផ្សាយព័ត៌មានអន្តរជាតិរបស់ប្រទេសអង់គ្លេសនេះអះអាងថាគេរកឃើញផ្នូរសាកសពកងទ័ពរុស្ស៊ីដែលកប់នៅលើទឹកដីរបស់រុស្ស៊ីយកចេញពីសមរភូមិនោះមានតែ50000នាក់តែប៉ុណ្ណោះគេសង្ស័យថាទ័ពរបស់រុស្ស៊ីភាគច្រើនក៏ស្លាប់នៅលើទឹកដីអ៊ុយក្រែនផ្ទាល់ផងដែរនិយាយទៅការបាត់បង់កងទ័ពទាំងសងខាងនេះសម្រាប់រុស្ស៊ីមិនជាលំបាកប្រមាណនោះទេព្រោះរុស្ស៊ីមានប្រជាជនដល់ទៅជាង140លាននាក់ឯណោះបើធៀបនឹងអ៊ុយក្រែនមាន33លាននាក់រុស្ស៊ីនៅតែធ្វើកំណើនកងទ័ពបានជារៀងរាល់លើកមួយលើកមួយលើករុស្ស៊ីរឹសទ័ពបានមិនតិចជាង300000នាក់នោះទេប៉ុន្តែក្នុងការរឹសទ័ពថ្មីនេះគឺយុវជនរបស់រុស្ស៊ីភាគច្រើនមិនសម្រេចស្ម័គ្រចិត្តនោះទេពួកគេច្រើនតែចាប់បង្ខំឲ្យកាន់អាវុធប្រយុទ្ធនៅលើសមរភូមិហើយគេថាយុវជនខ្លះដែលមានឱកាសរត់ចាកចេញពីប្រទេសគឺពួកគេត្រូវសម្រេចចាកចេញពីប្រទេសនិស្សិតភាគច្រើនសម្រេចចាកចេញពីប្រទេសទៅនៅប្រទេសជិតខាងដែលពួកគេអាងថាការចូលបម្រើកងទ័ពនៅពេលនេះវាមិនស័ក្តិសមដែលរុស្ស៊ីធ្វើសង្គ្រាមជាមួយនឹងប្រទេសជិតខាងមួយនេះទីតែជាមួយគ្នានេះក៏គេថាអ៊ុយក្រែនទេដែលកំពុងថប់ថយធនធានប្រយុទ្ធនៅលើសមរភូមិដែលនាំឲ្យមានការបារម្ភថាអ៊ុយក្រែនបើបន្តបាត់បង់កងទ័ពគឺអ៊ុយក្រែនងាយនឹងគ្រោះថ្នាក់ដោយសារទីការវាយលុករបស់កងទ័ពរុស្ស៊ីបើរុស្ស៊ីមានកម្លាំងទ័ពនៅមាំនៅរឹងបើទោះជាស្លាប់ទ័ព500000នាក់ក៏ដោយរុស្ស៊ីមានទ័ពបំរុងរហូតដល់ទៅជិត1លាននាក់នោះគឺពួកគេអាចនឹងមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនហើយចង់មិនចង់រុស្ស៊ីអាចនឹងវាយផ្ដាច់ខ្សែការពាររបស់កងទ័ពអ៊ុយក្រែននៅសមរភូមិជួរមុខតែយ៉ាងណាម្ដងពេលនេះអ៊ុយក្រែនពង្រឹងសមរភូមិពង្រឹងទីតាំងរបស់ខ្លួនបានខ្លាំងហើយជាមួយនឹងការមកដល់នៃក្របកំភ្លើងរបស់សហរដ្ឋអាមេរិកនិងពួកបច្ចឹមប្រទេសឥឡូវនេះសហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសដែលបញ្ជូនអាវុធរបស់ពួកគេទៅឲ្យអ៊ុយក្រែននោះពួកគេឈានទៅដល់ការបើកភ្លើងឃីវឲ្យកងទ័ពអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់ពួកគេបាញ់ទៅលើគោលដៅទោះបីជាខាងក្នុងនៃទឹកដីរុស្ស៊ីក៏ដោយនោះ